ខ្ញុំគិតថាសកម្មាយយើងបើសិនជាមានសារមន្ទីរបាល់ទាត់លោកប៉ែនផាដែលជាវរៈបរោះបាល់ទាត់កម្ពុជាធ្លាប់ប្រកបអាជីពនៅប្រទេសថៃនិងប្រទេសបារាំងបានទទូចថាកម្ពុជាគួរតែមានសារមន្ទីរបាល់ទាត់មួយបាទដើម្បីជាការលើកទឹកចិត្តដល់ក្មេងៗជំនាន់ក្រោយដែលពួកគាត់ចង់ប្រកបអាជីពបាល់ទាត់អញ្ចឹងឃើញថាមានសារមន្ទីរដើម្បីបង្ហាញនៅស្នាដៃកីឡាករល្បីៗឆ្នើមកីឡាករដែលមានស្នាដៃជួយក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាអញ្ចឹងទៅលោកប៉ែនផាជា legend បាទនៅក្លឹបរដ្ឋប្រជានៃក្របខ័ណ្ឌកម្ពុជាថៃបានថ្លែងថានៅប្រទេសថៃគេមានសារមន្ទីរបាល់ទាត់នឹងយូរហើយបាទមានយូរឆ្នាំមកហើយហើយឈ្មោះគាត់ស្នាដៃរបស់គាត់ក៏ត្រូវបានខាងសារមន្ទីរបាល់ទាត់ថៃនឹងយកទៅដាក់នៅក្នុងសារមន្ទីររបស់ពួកគេដើម្បីបង្ហាញជាមួយនឹងវរៈបរោះបាល់ទាត់ថៃផ្សេងៗទៀតគាត់មានប្រសាសន៍ថាពិតជាមានមោទកភាពមែនទែនដែលត្រូវបានខាងប្រទេសថៃគេលើកតម្កើងអញ្ចឹងណាបាទក្នុងនាមជាជនជាតិខ្មែរមួយដែលអាចសាងស្នាដៃបាទបាល់ទាត់នៅប្រទេសថៃក៏គាត់បានលើកជាឧទាហរណ៍នេះឡើងមកបាទដើម្បីជាការពិចារណាមួយសម្រាប់ភាគីគ្រប់គ្រងបាល់ទាត់កម្ពុជាបាទសហព័ន្ធកីឡាបាល់ទាត់កម្ពុជាអញ្ចឹងទៅដើម្បីគួរតែធ្វើយ៉ាងណាមានសារមន្ទីរបាល់ទាត់ជាតិមួយដើម្បីជាការលើកទឹកចិត្តដល់ក្មេងៗចំនួនក្រោយបាទយុវជនចំនួនក្រោយដែលចង់វឹកហាត់បាល់ទាត់ហ្នឹងបាទឥឡូវយើងស្ដាប់ប្រសាសន៍របស់លោកប៉ែនផាទាំងអស់គ្នាខ្ញុំគិតថាសកម្មាយយើងបើសិនជាមានសារមន្ទីរបាល់ទាត់ល្អបំផុតសម្រាប់ក្មេងខ្មែរយើងថ្នាលក្មេងខ្មែរបាល់ទាត់ថ្នាលយើងនេះគេចង់ធ្វើឲ្យដូចចាស់ចាស់គេចង់ដើម្បីគេចង់លេងបាល់ដើម្បីនឹងឲ្យមានរូបគេមានឈ្មោះគេនៅក្នុងសារមន្ទីរជាងហើយសំខាន់ណាស់បើសិនជាមាននៅប្រទេសកម្ពុជាយើងសនុំពោឲ្យមីមីឬក៏ណានាម្នាក់ដែលមានទុនធានធ្វើឲ្យបានចេញនៅប្រទេសកម្ពុជាយើងនេះសារមន្ទីរសម្រាប់ប្រវត្តិសាស្ត្របាល់ទាត់ខ្មែរប្រធានប្រវត្តិសាស្ត្រជាអ្នកកសែតហើយគេយករូបខ្ញុំនឹងទៅដាក់នៅខាងក្នុងនឹងឲ្យមនុស្សមកបាទថ្ងៃគេទៅមើលច្រើនណាស់ណាបជារិះថៃដែលចូលចិត្តកីឡាគេទៅមើលច្រើនណាស់ណាមួយតំណភាពណាដែលថ្មីយើងមានខ្ញុំមិនអង្គខាងនឹងខ្ញុំសុខចិត្តមែនទែនព្រោះមានមនុស្សទៅមើលច្រើនណាស់ណាមានแฟนទៅមើលច្រើនមួយថ្ងៃមួយថ្ងៃ200អ្នកណាមក200អ្នកណាមួយថ្ងៃណាស្ដាយណាថ្មីយើងអត់មានណាគិតធ្វើអញ្ចឹងណាសម្រាប់ឲ្យកីឡាករយើងសម្រាប់ឲ្យ history របស់យើងប្រវត្តិសាស្ត្របាល់ទាត់របស់ខ្មែរយើងតាំងពីណាមកពីបងយើងមកពីដូនតាយើងមកអីណាគេធ្វើអញ្ចឹងមកឆ្នាំជាងហើយគេធ្វើមកគេយកចេញមកសេនាកសែតទាំងអស់គេធ្វើ